cái má ở đây cũng hạ thêm to ấy to ấy to ba đã po không đúng thật to lắm chẳng hai bụng ở nhà mẹ bay ra một tụ quả đấy rồi quạt xì ban tung mùi bao nhiêu nữa mày ngọt phải đầu tiên xí bắp ôi yo yo มันมาซะมาซะฮะอ่าผมใส่ซะบ่ซีให้ซอบ้านโตมาซีอย่ามาจ้าละเด้อเฮ้ยมาจ้าเลยสิเด้อสิเด้อจ้าสิตุ๋นให้เจ้าสิตุ๋นมาเนี่ยอย่าตุ๋นเอาซีอ่ะใส่นั่นแหละซีบ้านซอปูลงน่ะดักเด้อซิบ่โอ้ดักบ่บ้านเด้อหม่องเนาะหม่องเธอยังเฮ้ยดักตุ๋นไปปานน่ะมันใส่ห้องบ่าได้ มาตุ๊กมาตุ๊กให้มาใส่มาไปแต่คือมันเฮาเก็บอย่างใดสิครับอ่ามันไปบ่จ๋าน่ะจ๋าเป็นบ่ไทยมือเสือบ่ได้บ่ได้อ้าไปไปกินบ่มันอ้าพิงมีอะไรบ่ใจจะเตียงรถเลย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 รถเล
បាទស្វាគមន៍មកទីត្រៃទីទីអាចមកសោះទេបណ្ដាបណ្ដាមកចាំនេះខាងក្រោយពីញតែមកអត់ទេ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 អបបនឡាយមើលណាទៀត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 មកមកទៅប៉ាន់ប៉ាន់រត់ទៅដោះដោះទីឆ្ដាឃើញទេឡាគេមករត់ទៅហូចហូចទីឆ្ដារត់ហូចហូចទៅណាបានជាមកឲ្យទៅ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 តែមកហើយអត់ដាច់អត់ទៅតស៊ីទូគួយអើយសិនមកចាំស៊ីតាមានបាច់ទៀតចាមកមើលមកដាក់ណាតែមកមកមកអត់សេះអត់ទាន់ហើយផងដល់ទៅទៀតអត់ទាន់ហ្នឹងផងដល់ទៅទីរបស់ខាងនេះយកទៅតាមណាអើយអើយមកមកមកដឹងបងអ្នកណាមើលមិនសួរដឹងបងអ្នកណានេះឯងប្រាប់ចឹងគេឈរទៅបិទហាងកាហ្វេមិនសុំចាំប្រាប់ទៅខ្ញុំវល់ហើយតែកាលមិនសួរអ្នកគាត់ខ្ញុំមកជួយមកមានអីសบายចិត្តជាងរត់ហើយរួចខ្លួននេះណាក្នុងពណ៌ភ័យរបស់បានមានប្រការខ្លាយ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 ធ្វើបនហ្នឹងគាត់សบายចិត្តធ្វើដេញមិនងាប់ថាបនណាបងអូបានតែកតតក្បែរខ្លាយនឹងចូលមកគ្មានចូលមកគ្មានវាយឈ្នះហ្នឹងបានមាត់យើងទៅទីកន្លែងហ្នឹងណាចូលហើយគាត់ឡើងជិះលីគាត់ហែមិនឲ្យចៅដឹងកន្លាច្រើនទេនិយាយតែម្ដងពីរដងពីរដងអត់ថ្មីទេចាញ់ពេលបាយទុកទៅទេពេកមិញពេលមានអីទុកចោល
បាយទូកាហ្វេហើយតែវៃឈ្នះបាយគាត់ទៅយកយូរទៅយូរទៅចាំអាចាំណាបងតាតន្ត្រីយូននេះពីໄបាត់អត់មានចងសោះតែលើបោះអាចលៀងបានបាយទូកាចូលទៀតតាទៅទៀតឈ្នះយើងទៅខូនបាទលេងត្រាំទីតាមយ៉ាតាមឯងនឹងលេងត្រាំទីតាមឲ្យពេចាគាត់មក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 វត្តតាទៅអូខេទៅមកយូរណាស់ទៅមួយណាស់មើលអត់រឹមហាតមក្រាតទៅដែរមកតែយើងមើលចានងាប់ហ្នឹងវាសំខាន់យើអូយនេះប្លំប្លំនេះទៅហ្នឹងហ្នឹងតែមកអស់មកនេះមិនមានកាក់ហ្នឹងខំទេបងយីរបស់កាក់ចុះមានដល់កន្លែងស្អីហ្នឹងតែលេងតទូគេមិនដល់ហ្នឹងឲ្យនេះស៊ីមុននឹងបានត្រីបោះហ៎បងស៊ីលើហ៎លើហ៎គាត់ទេគាត់ដែរហ្នឹងមែនចាអាយតែប៉ុណ្ណឹងអស់ដល់50%អស់តែប៉ុណ្ណឹងអស់ហើយមកមិនទៅមកចុះនេះស៊ីសាច់គេទេទូមកស៊ីសាច់ខ្មៅទៅអាចជាប់ដល់ពេលនេះអាផ្លាច់ជាប់ទេអីស៊ីនេះមកត្រីគេ4ត្រីយើង3តាថាមិនពីមើលឃើញហ្នឹងបានថាហ្នឹងវ៉េអញ្ចឹងចង់វិញតាណាចង់ត្រៃនោះផងមកលេងជំនុំទៅគាត់ហុកមួយចុយមានផ្លេចទេចរនៅណាទៀតហ៎ទេចរស្មារតីបងបងអូយបងសុំតែនេះមកកាត់ហើយកាត់អីក៏ខូចដែរខូចកាត់ទៅចង់ខាងសងចង់ស្មោឈ្នះកាត់ចូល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 មើលអេស៊ីថៃគូចោលចមុខតតថៃខ្ញុំចោលហើយនេះអីបងចង់ដល់ស៊ីក៏មានអីទៅចូលទៅតកោដល់ដល់យោលុយសុបស៊ីខោស៊ីខោមកសាប់ពីក្រានរាអីខ្លាចគាត់ហើយបោះសេះទៅមួយទៀតមានរឿងអីបោះសេះទៅបានចូលត្រីបោះសេះណាបោះសេះណាបោះសេះស៊ីបានចូលជួយអោមកខ្លាចអីតែចង់ត្រាំទីអត់ខ្លាចប្រយុទ្ធទេខ្លាចត្រាំទីនេះឆ្នះគេចឹងសោយសួរឡើយ
អត់ទេមានជ្រៀតមានតាមជ្រៀតណាចាំចាំចាំញ៉ៃមានមានទូរស័ព្ទមិញហ្នឹងមកចឹងតាឲ្យគេហុកដាក់ទីខាងហ្នឹងបាក់លេងហ្មងតាមិញសិនមកស៊ីចូលហ្នឹងមកទៀតយ៉ាឲ្យតាបានដល់ទីនឹងជ្រៀតហើយអត់ទេអត់ទេគាត់ចង់ស៊ីយើងអត់ឯចៅពួកយើងជាប់អង្គគាត់ហ៎អើចូលត្រីនឹងវិញចូលអូថយទេអូថយតាមទៅវិញទៀតតារងប៉ាន់នឹងស្មើបាទដល់ទៅណាអ្ហ៎តាទីនេះងាយយុសាទីនេះរាល់ទៅគេនិយាយសាទីមុនទៅចង់ចង់មកទីសាក់នឹងវិញដល់មិនខានណាសាក់ស៊ីហើយយកនាងទីទៀតមកទីសាក់គាត់នឹងមួយមិនខានណាជុំខ្ញុំស៊ីបើតែឯងអញ្ចឹងដែរដែរចឹងទៅដែរដែរបាទប៉ុណ្្នឹងទៅយើងនិយាយទៀតបាទខ្ញុំមកជួបខាងនេះសំណុំដោបានទៅ1ខាងហើយខាងនេះមកស៊ីទៅយោយមកច្រើនណាស់មកច្រើនពីយ៉ាងណាអូគេយកសេះមកស៊ីនេះបានពីស្រីនេះដាក់មកមុខគ្នាមកមុខត្រង់ហ่ะស៊ីស៊ីអេយកផងតើយូរគាត់ទៀតណាបងយូររត់មកគេកំពុងធ្វើបាបហើយខ្ញុំមានស្មារតីត្រង់ត្រង់ខ្លាំងសាក់ក្លៀមរត់សេះបកត្រៃមិនសិនហើយនេះបកត្រៃទីយកទេរុញមកទី
រុញមកនោះនងទៅឯឯឯពូបានចង់មកក្រោយឡើយទៅក្រោយវិញសោយគ្រុតហើយអឺចេញសោះយើងជន់មកហ្នឹងចេញជន់ទៅហ្នឹងចុយចាប់ជាប់បោកដាញ់មួយទៅអើហូបទៀតចង់ទៀតវិញហ្នឹងជីនាងមួយបោកដាញ់មួយជីនាងខ្ញុំបាច់ទីណាបើយើងមិនតាន់រត់ហ្នឹងតើរត់បានកោកទីមួយអស់ត្រីនោះមួយទៀតចាញ់ទៅតែតាមយត្តរីនៅភ្នំ 3-4 ឆ្នាំទៀតដល់ឡើងថាខ្ញុំហូបទៅខ្ញុំហូបទៅអូយមកនិយាយហីអត់រត់ទេអីបើថាមិនរត់គេស៊ីហើយស៊ីអត់មានទេចាំមួយដល់មួយទេគាត់ណាទូលត្រៃទេរត់ទៅដល់ហើយតោះទៅគេស៊ីទឹកមិនរត់ទេទៅគេអុកអុកស៊ីទៅ2 3ហ្នឹងអស់ហ្នឹងអាចខនដុំអស់ទៅមួយគុំទៅគេស៊ីហើយហូចត្រៃនឹងមកសិនមកជាត្រៃស៊ីត្រៃមកមិនដាក់លេយាយមកតាមធម្មតាតាមស៊ីត្រៃវិញត្រៃណាត្រៃណាចងទៅដល់ត្រៃចងទៅចងទៅចងមានថាត្រៃចងទៅណាសេះមួយប៉ុណ្ណឹងហើយសត្រៃចងហើយទីនៅគូមួយដែរតាមកស៊ីត្រៃមួយកាត់ត្រៃមួយចងទៅហើយគេបីឲ្យកាត់គេចាំគ្រាមហ្នឹងទៅយកបានសុំបាទទៅណាឈុំនោះទៅចងទៅខាងណាអឺទៅហ្នឹងមានមកណាមានឡៃណាទៅហ្នឹងគាត់ពុស៊ីគាត់ចង់កាត់ទៅគោលដូនាងហ្នឹងតាតែត្រូចហ្នឹងឲ្យទីទៅពុយសំអត់ទេមិនមានណាអីសោះតែមួយរាប់រំរួយឡើងមកដីមិនមកមានអីរត់រួយមានអីរត់រួយទីគោលមួយវិញមកឲ្យបានដៃតែមួយគាត់ទេតែមួយតែមួយដែរតែមិនឆ្ងាយទេដូចបងប្អូនគេហៅដេញទៅមួយសេះងក់តែណាត្រង់ជើងលើហ្នឹងមកទៅហៀនអឺងាត់ទៀតស្លាប់មើល
ប៉ិនរត់ណាស់មែនអើយអួយដេញអីរត់អើយពីបាយនិយាយកាលមកនេះកំងប់នៅទូអីកំងប់ផងណាត្រីត្រីក្នុងធ្វើអញ្ចឹងកូនចូលទៅវិញចាក់ទីត្រីអាយ៉ាចូលរូបមុនណាស្រុកសាច់អឺទៅខុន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 នារីនេះជាប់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 នេះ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 អត់តែនៅរួចដែរមកដល់កដាលវិញវិធានីវិធានីវិធានីត្រៃនោះទៀតហើយរត់រត់នោះអាគីត្រៃនោះយ៉ាប់វិញត្រៃរត់ចូលរត់ទូរត់ទូបើថារត់សេះរត់មួយទៀតចប់ហើយសេះខែទូហ្នឹងកន្លាច់កន្លាច់ចឹងរត់អឺអត់ទៅគួរខ្លួនណាអេអត់អត់ខនចូលមកជុំនេះក៏បានដែរជ្រុងអឺជ្រុងអឺជ្រុងតែពីតែពីជ្រុងទៅមកនេះវិញមកទៅជ្រុងត្រូវហ្នឹងតែចាំវិញអឺអត់ណាស់ណា